អ្នកឧបត្ថម្ភកម្មវិធីបាទទឹកដោះគោបាក់ឆောင်းទឹកដោះគោស្រស់ 100% ផលិតផលរបស់ប្រទេសថៃឡង់គុណភាពគុណប្រយោជន៍របស់ទឹកដោះគោបាក់ឆောင်းជំនួយភ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀនបាទហើយក៏សូមអរគុណដល់នំពងទាម៉ាហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមាន6រសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត